សួស្តីអ្នកទាំងអស់គ្នាថ្ងៃនេះយើងមករៀនពីរបៀបនៃការធ្វើលំហាត់ conditional បន្តិចគឺលក្ខខណ្ឌទី1និងលក្ខខណ្ឌទី2 Are you ready? Let's go. If I the lottery I give all the money to the charity ចឹងមុននឹងធ្វើលំហាត់ហ្នឹងយើងត្រូវគិតថាតើជាលក្ខខណ្ឌទីប្រមាណទី1ឬក៏ទី2 first or second ចឹងយើងមើលពាក្យ I ចឹងគឺ I would ចឹងលក្ខខណ្ឌទី2លក្ខខណ្ឌទី2ចឹង form របស់លក្ខខណ្ឌទី2គឺ if plus past simple ចឹងនេះក្នុងមានចម្លើយដែលខុសនេះគឺ present អានេះក៏ជា present អានេះកាន់តែខុស 100% ចឹងចម្លើយសល់តែមួយទៅគឺ one okay number 2 if he the man he go to prison បើសិនបើគាត់សម្លាប់មនុស្សគាត់នឹងជាប់ពន្ធនាគារចឹងហើយនេះគឺ he will ពាក្យថា he will ហ្នឹងគឺតំណាងឲ្យគេអាចស្គាល់បានថាវាជា first conditional លក្ខខណ្ឌទី1បើយើងនិយាយពី first conditional form របស់វាគឺ if plus present simple plus future simple ចឹងនេះយើងមើលពីនេះចឹងអានេះ past ចឹងអានេះខុសចឹងនៅសល់តែពីរជាជំរើសរបស់យើងគឺ kill ហើយនិង kill មាន a យើងមកមើល subject នេះបន្តទៀតនេះ he ចឹងកាលណា he she it គេ accept ទៅបន្ថែម a ឬក៏ a ចឹងចម្លើយត្រឹមត្រូវគឺមួយនេះ kill okay if you too busy you'll come later ចឹងយើងមើលតើវាជាលក្ខខណ្ឌទីប៉ុន្មានទី1ឬក៏ទី2យើងមើល you ហ្នឹងគឺ you will លក្ខខណ្ឌទី1ចឹងបើលក្ខខណ្ឌទី1គឺ clear របស់ if បូកជាមួយ present simple ចឹង present simple គឺមានពាក្យនេះអាចយកមកប្រើបានក៏ប៉ុន្តែ you គេប្រើមួយអីគេ you are អូខេចឹង are គឺជាចម្លើយត្រឹមត្រូវ okay continue if you finish your homework you go out with your friends ចឹងអ្វីដែលសំខាន់យើងមើលពី if you finish line ហ្នឹងគឺកាលអីគេ if ហ្នឹងមានហើយ you អានេះ verb verb present ចឹងអា clear ហ្នឹងគឺ if plus present simple មកប៉ុណ្ណឹងយើងអាចបង្ហាញថាវាគឺជា first conditional បើ first conditional វានៅខ្វះ clear អី clear របស់ will ចឹងវានៅខ្វះ clear របស់ will ចឹងមាន will ប្រមាណក្នុងនឹងមានតែមួយទេចឹងអានេះក៏ខុសអានេះក៏ខុសចឹងចម្លើយត្រឹមត្រូវគឺ will be able to go okay if I had more time I my car ចឹងយើងមើលឡើងនេះ clear នេះគេបង្ហាញថា if ហើយ subject គឺ had ជា past របស់ have ចឹងឡើងហ្នឹងគឺបង្ហាញថាវាជាលក្ខខណ្ឌទី2ចឹងអានេះមាន clear if ហើយអាមួយនេះនៅខ្វះ clear would ចឹង will នេះខុស 100% ចឹង would នឹងពីរនឹងមួយណាត្រឹមត្រូវបើតាម structure របស់ second conditional គឺ if plus past simple ខេមាមួយគឺមាន subject plus would ហើយ plus verb base form ចឹងនេះមាន verb មាន ed ចឹងវាជា verb past ចឹងអានេះវាខុសចឹង verb base form នេះ clean នេះ base form តម្រូវគេអស័ព្ទដើមខាងនេះមានចម្លើយបានអូខេ I swimmed every day if I a pool ចឹងឡើយនេះបើសិនបើយើងទៅពិតចំទោះមានចម្លើយស្រាប់ខាងនេះគឺយើងមើលឡើងនេះគឺ swim នេះគឺអីគេទៅ second conditional លក្ខខណ្ឌទី2អញ្ចឹងនៅសល់ clear នេះគឺ clear របស់ past simple នេះ had នេះជាចម្លើយត្រឹមត្រូវ okay continue if it tonight I'll cancel the date យើងត្រូវមើលឡើងណាថាវាជា first ឬក៏ second អញ្ចឹងយើងទៅមើលឡើងនេះពាក្យថា cancel the date I'll cancel the date អញ្ចឹង I will cancel the date អ
ចឹង clear នេះគឺ clear គេប្រាប់ clear will នៅខ្វះ clear របស់ if ចឹង if plus present simple ជាក្នុងនោះមានមួយណាដែលជា present simple គឺអានេះ past simple ខចឹងចម្លើយវាមានពីរដែលយើងយកពិចារណាមួយ rain មាន s មួយ rain អត់ s ចឹងយើងមើល subject បន្តទៀត subject នេះ it ចឹងគេអាសាប់ឲ្យប្រើមួយ he she it verb នោះត្រូវតែបន្ថែម s ឬក៏ es ចឹងអូខេមួយណាដែលជាចម្លើយត្រឹមត្រូវចឹង rains សំទោស okay if I time I'll finish that later បើសិនបើមានពេលខ្ញុំនឹងបញ្ចប់លំហាត់ហ្នឹងហើយអត់សម្បត្តិហ្នឹងហើយសំទោសអញ្ចឹងយើងមើលពាក្យនេះវិញ I finished អាហ្នឹងគឺ I would finish អញ្ចឹង would បូកជាមួយ verb ដើមវាជា second conditional លក្ខខណ្ឌទី2អញ្ចឹង clear if នៅខ្វះអីគេនៅខ្វះទម្រង់របស់ past simple អញ្ចឹងអ្វីខ្លះដែលជាទម្រង់របស់ past គឺមានពីរនេះខាងក្រោមអានេះ present ខុសអានេះ present ខុសអញ្ចឹងនៅសល់ពីម្សៅ were ហើយនឹង had អញ្ចឹងយើងត្រូវមើលទៀតអីគេ were time ឬក៏ had time គឺ had time continue I quit smoking if I you អញ្ចឹងឡើយហ្នឹងយើងមើលទៅលើពាក្យអីដែលយើងគិតថាវាជា first ឬក៏ second យើងមើល clear I would នេះ I quit ជា clear របស់ would អញ្ចឹងនៅសល់ប៉ុណ្ណេះជា clear របស់ if អញ្ចឹងយើងបង្ហាញថាវាគឺជាអីគេទៅមកប៉ុណ្ណឹងបង្ហាញថាជា second conditional អញ្ចឹង second conditional គឺ if plus past simple នេះ present simple ខុសឆែនេះ would clear would នេះក៏មិនត្រូវដែរអញ្ចឹងនៅសល់តែពីរទេយើងត្រូវចាំថានៅក្នុង second conditional ស្អីក៏ប្រើ were ដែរអញ្ចឹង if I were you if his parent didn't give him money បើសិនបើពុកម្ដាយរបស់គាត់មិនឲ្យលុយរបស់គាត់ទេ he so much នេះមានពាក្យ wouldn't go out didn't go out យើងមើលសិន clear នេះមិនទៅយើងមើល clear នេះអាហ្នឹងវាឲ្យតែពីជំរឿយើងមើលអានេះវាជាទម្រង់របស់ if ហើយអញ្ចឹងនៅសល់មួយទៀតគឺទម្រង់របស់បើគេរបស់ would អានេះអត់ would អានេះមាន would អញ្ចឹងមិនខ្វល់គឺ would គឺជាចម្លើយត្រឹមត្រូវអូខេ he'll go to the party if they invited មកប៉ាន់នេះ they will go អញ្ចឹង if នេះបូកជាមួយ present simple អ្វីដែលជា present simple លើកឡើងហ្នឹងអានេះខុសមួយអញ្ចឹង they គេប្រើមួយអីគេប្រើមួយ are they are okay I on a trip around the world if I won a lottery យើងមើលថាម៉េចតែវាជា first second យើងមើលទៅ form របស់នេះគេប្រាប់ clear if I won អញ្ចឹងអាហ្នឹងគឺ won ជា past អញ្ចឹងនៅខ្វះ clear would នេះ second conditional នៅខ្វះ clear would I would អីគេទៅនេះមាន will ហើយនឹង would អញ្ចឹង clear ទៅតាមទៅគឺ would go easy if she would tell him ចឹងឡើយនេះគេឲ្យគេសាប់ no ចឹងយើងសួរថាវាជាស្អីគេទៅ first or second conditional in the sentence តែនេះគឺ second conditional គឺ would ហើយចឹង clear ត្រឹមត្រូវគឺ no បូកជាមួយ past simple no known គឺ new ហ្នឹងហើយត្រឹមត្រូវ I'll buy you a new dress if I enough money ចឹងយើងមកមើលសិនតើនេះគេនេះគឺ I will buy ចឹងនៅឡើយនេះគឺ past simple សំទោសគឺ present simple ចឹង I អានេះខុស past ណាអានេះ past ណានៅសល់50មកតើ I ប្រើមួយ have ក៏ប្រើមួយ have គឺ I have okay continue we late if we don't hurry យើងយឺតប្រសិនបើមិនបញ្ញាប់ទេចឹងប៉ុណ្ណេះយើងមើលសិនគេប្រាប់ clear if ហើយនៅខ្វះ clear would ចឹងឡើយនេះគឺដឹងតែ would 100% ហើយអូសុំទោសអានេះគេប្រាប់វា don't hurry វាជា
first conditional គេប្រើ clear if ចឹងវាខ្វះ clear will ចឹងអានេះវាខុសហើយយើងអាចពេលខ្លះដូចច្រឡំមកខ្ញុំមិញតើវាគួរតែ will ឬក៏ would will ឬក៏ would យើងមើលបន្ទាប់ពី if នេះបើវាជា past simple ជាលក្ខខណ្ឌទី2ហើយបើវាជា second វា present simple វាជាលក្ខខណ្ឌទី1ហើយចឹង look at this sentence if identify if plus present simple it first conditional if plus past simple it second conditional. Okay, the best answer is will be. Continue. Nobody will notice if you mistake. Look at the word will. This sentence identify that it is first conditional. So after if we need what? Need present simple. So which is present simple? Made is wrong, it's past, made is past. So make and makes. So look at the subject you. We use make or we use makes. He, she, it. We need to add s or es. But you, I, we, they do not add s or es. So the best choice is make. Okay, if Dara late one more time, he fire. Look at the sentence. He fire. He will fire. He will fire. First conditional ទម្រង់លក្ខខណ្ឌទី1 So after if we need present simple so were and will be is not correct and not correct okay ចឹងនៅសល់តែ2នេះគឺ if ហើយនិង are តើ Dara គឺគួរតែ if ឬក៏ are Dara we use is okay if this was seeker we wouldn't hear the neighbors okay យើងមើលទៅលើ wouldn't hear first conditional or second conditional លក្ខខណ្ឌទី1ឬក៏លក្ខខណ្ឌទី2អូខេបើមាន clear would ចឹងណាវាជាលក្ខខណ្ឌទី2ចឹងម្ល៉េះនេះមាន would ហើយនៅកន្លែងនេះ if plus គេ past simple ចឹងមើលឡើងណាដែលជាទម្រង់ past នេះទម្រង់ present នេះទម្រង់ present ចឹងនៅសល់តែ2ទេនេះដែលជាទម្រង់របស់ past ចឹងមើលពាក្យ were ទៅស្អីក៏ were ដែរយើងចាំទៅនៅក្នុង second conditional continue if I live in Phnom Penh now I there okay look at the word I this one call what អានឹងគឺលក្ខខណ្ឌទី2ដោយសារគ្នា if I live នេះហើយឡើយនេះដោយសារគេប្រាប់ would ហើយអញ្ចឹង would នេះអត់ប្រើទៀតទេគេប្រាប់ would ហើយណាអញ្ចឹងនៅសល់តែមួយទេគឺ verb ដើម best form អូខេសូមអរគុណចំពោះការតាមដាន